បាទបងប្អូនបាទសិកាឡាខ្ញុំសូមបង្ហាញបាប៉កែមួយហើយជាមួយនឹងមេ grade A ប្រចាំកសិដ្ឋានពូជសម្មប្រចាំកសិដ្ឋាននេះហើយជាបាទគេហៅថារោងចក្រផលិតដែលមានគុណភាពរបស់កសិដ្ឋានស្ដេចបាក់សីបង្កាត់ព្រៃសរខ្សែសម្មសម្មនេះបាច់និយាយទេបងប្អូនមើលផែនមើលរូបខ្លួនឯងទៅមេ4នេះគឺបងប្អូនវាឈាមជ័រតែមួយមេ4នេះណាបាទប៉ុន្តែមានមេខ្លះក៏ជាប់សម្ោមខ្លាំងមេខ្លះក៏អត់សម្ោមទេវាមិនប្រកាសថាមន់សម្ោមប្រកាសមកសម្ោមទាំងអស់ទេប៉ុន្តែខ្ញុំបញ្ជាក់ណាអានេះជាម៉ាស៊ីនផលិតកូនដែលល្អបំផុតបានេះមានប្រវត្តិជុល7ប្រកួតជុលនៅសង្វៀនសមរឈ្នះ5ដងជុលនៅ DK 168ឈ្នះ2ដងទៀតអាបានេះបាទហើយបានេះចំណុចពិសេសបងប្អូនខ្ញុំស្រឡាញ់សកាជាគេមួយមន់ទាំងអស់នៅក្នុងកសិដ្ឋានសកាអាបានេះគឺមើលទៅពេញចិត្តហ្មងបាទសកាសទះធំធំស្មើល្អបាទសកាសទះធំធំស្មើល្អបាទនេះធ្លាប់មានបងប្អូនយើងគាត់មកតាមចែកវិញដល់កសិដ្ឋានបាទគាត់ទៅដល់ភ្នំពេញប៉ុន្តែយើងយកមកកាត់នៅកំពង់ឆ្នាំងនេះបាទមានឡានប្រហែលឡានគាត់បើកទៅរកបានហ្នឹងគាត់ឃើញយើងធ្វើវីដេអូហើយគាត់ចង់ទិញបានហ្នឹងហ្មងបើសិនជានិយាយវិញគឺតម្លៃប្រហែលជាមិនថោកទេដែលដែលគេហ៊ានតាមទិញប៉ុន្តែទៅអត់ជួបបាននេះបាទទៅគាត់ទេមកខ្ញុំនៅកំពង់ឆ្នាំងគាត់នៅភ្នំពេញហើយបានក៏យកមកកំពង់ឆ្នាំងហើយអញ្ចឹងអាបានេះចង់តម្លៃប៉ុណ្ណាក៏អត់លក់ដែរព្រោះបានេះគឺដូចបញ្ជាក់អញ្ចឹងទីមួយយើងស្រឡាញ់អឺប្រវត្តិជុលរបស់វាទី2សង្វាក់ជុលរបស់វាក៏វាប្រើផ្លែល្អហើយអ្វីដែលយើងយកមកក្រោះនេះបងប្អូនមើលមេទៅមេហ្នឹងណាខ្ញុំនិយាយហើយនិយាយទៀតអានេះមេនេះគឺជាប្រភេទម៉ាស៊ីនផលិតពូជសម្បូរប្រចាំកសិដ្ឋានហើយបាទមេ4ហ្នឹងគឺបងប្អូនវាបងប្អូនជើងស2 2ទៀតជើងកាក់អំពៅបាទជើងកាក់អំពៅ2ជើងស2អស់ទៅហើយអញ្ចឹងញាក់សាច់មួយឈុតនេះបងប្អូនចង់បានកូនវាបាទចាំ chat មកបាទហើយតម្លៃហ្នឹងគឺសមល្មមទៅតាមគីឡូតូចធំបាទអញ្ចឹងគុណភាពមិនគុណភាពចាំតាមដានទាំងអស់គ្នាយើងក៏មិនអាចអឺ estimate ទៅថ្ងៃមុខថាវាដឹងតែល្អ100%ដែរធម្មតាទេមន់ប្រកាត់មានឈុតខ្លះយើងដាក់ទៅវាអត់ចាប់ឈាមគ្នាក៏វាហុចផលមកមិនសូវល្អដែរអញ្ចឹងការដែលតាមដានពីមួយឆ្នាំទៅមួយឆ្នាំពីមួយពូជទៅមួយពូជនេះគឺជារឿងដែលកសិដ្ឋានមួយមួយ farm មួយមួយត្រូវធ្វើបាទបើសិនជាអត់តាមដានអត់ដឹងពីគុណភាពវាហើយចេះតែប្រកាត់ដើម្បីយកទៅបរិមាណអត់មានគុណភាពទៅថ្ងៃមុខដួលហើយបាទប៉ុន្តែឈុតនេះខ្ញុំហ៊ានធានាថាអែមបាទឈុតនេះហ៊ានធានាថាអែមបាទអរគុណពេញចិត្តសួរនៅព័ត៌មានលម្អិតព័ត៌មានបន្ថែមតាក់ទងមកកសិដ្ឋានស្ដេចបាក់សីបង្កាត់ព្រៃសរឬក៏ SBBP Farm បាទ SBBP Farm បាទជាភាសាខ្មែរយើងគឺស្ដេចបាក់សីបង្កាត់ព្រៃសរ S ហ្នឹងគឺស្ដេចយើងសរសេរជាឡាតាំងណាបាទ B បង្កាត់បាទ B មួយទៀតអឺ SBB ស្ដេចបាក់សីបង្កាត់ព្រៃសរបាទអា PP កតុយហ្នឹងគឺព្រៃសរអញ្ចឹងយើងសរសេរអក្សរកាត់បាទអញ្ចឹងយ៉ាងណាតាក់ទងមកដើម្បីសួរព័ត៌មានលម្អិតព័ត៌មានបន្ថែមឬក៏លេខទូរស័ព្ទ090 8 015 901 609បាទ906 609ណា906 609បាទអរគុណច្រើន។